ថ្ងៃនេះយើងបន្តសិក្សាអនុគមប្រភាកឥឡូវយើងមើលអនុគមយើងមានអនុគមមួយដែលមានតម្រងជាប្រភាកពេលមានអនុគមជាប្រភាកគេតែងតែមើលភាគបែងភាគបែងនេះជា degree ទី1ភាគបែងជា degree ទី1អញ្ចឹង degree ទី1តម្លៃ x តែមួយគត់ដែលធ្វើឲ្យភាគបែង0គឺ x ស្មើនឹង1 x ស្មើនឹង1ធ្វើឲ្យភាគបែង0មានន័យថាអនុគមគ្មានន័យអនុគមគ្មានន័យចំពោះ x ស្មើនឹង1អញ្ចឹងអនុគមនេះអាចឲ្យ x យកតម្លៃណាយកទៅលើកលែងតែ x ស្មើនឹង1ព្រោះថា x ស្មើនឹង1ធ្វើឲ្យភាគបែង0អញ្ចឹងយើងមើលដែនកំណត់វាអញ្ចឹងដែនកំណត់វាគឺអាចយកតម្លៃគ្រប់យកតម្លៃគ្រប់លើកលែងតែ x ស្មើនឹង1អញ្ចឹងអនុគមយើងគឺយកពីដល់អនន្តមកដល់1 1អត់យកទេហើយបន្តទៅគឺយកពី1ទៅបូកអនន្តកាលនេះចង់និយាយថាចេះថាតំណឹងគឺ x តូចជាង1 x តូចជាង1ប្រឡោះហ្នឹង x តូចជាង1ត្រង់នេះគឺ x ធំជាង1អញ្ចឹងនេះជាដែនកំណត់ពេលដែលមានដែនកំណត់ពេលដែលមានដែនកំណត់គឺយើងត្រូវការសិក្សាយើងត្រូវការសិក្សាលីមីតយើងត្រូវការសិក្សាលីមីតអញ្ចឹងលីមីតសិក្សាយ៉ាងម៉េចលីមីតវាមានប្រមាណចំណុចដែលយើងត្រូវសិក្សាលីមីតយើងសិក្សាត្រង់នេះពេល x ខិតទៅរកដល់អនន្តយើងត្រូវសិក្សា x ខិតទៅរក1 1កន្លែងនេះគឺ1 1ដក1នេះគឺ1ដក1ដក1ដកមានន័យថាម៉េច1ដកមានន័យថា x តូចជាង1 x តូចជាង1 1ដកហ្នឹងមិនមែន1អវិជ្ជមានទេ1ដកមានថា x ខិតទៅរក1គឺ x តូចជាង1អត់ទាន់ដល់1ទេ1បូកកន្លែងនេះហៅ1បូក1បូកមានន័យថាម៉េចមានន័យថា x ធំជាង1បន្តិចគឺ 1.111 ទៅនេះអានេះអត់ដល់តន1ទេគឺ 0.9997 ចិត្តដល់1អញ្ចឹងលីមីតមាន2ចំណុចកន្លែងនេះគេហៅលីមីត1ដែរគឺតូចជាង1បន្តិចអានេះ1ដែរធំជាង1បន្តិចអញ្ចឹងលីមីតមាន4ចំណុចដែលយើងត្រូវការសិក្សាលីមីតបើឥឡូវយើងសិក្សា x ខិតទៅរកដកអនន្តឬក៏បូកអនន្តសិនដើម្បីសិក្សាដកអនន្តទៅបូកអនន្តយើងដឹងថានេះ degree នេះ degree នេះគឺ degree ធំ degree ទី2លើ degree ទី1យើងធ្វើផលចែកមកស្មាន x អញ្ចឹងលីមីតរបស់អនុគមនេះវាប្រែប្រួលទៅតាម x ប្រែប្រួលតាម xប្រែពូតាប់ x អញ្ចឹងពេលដែល x ខិតទៅរកអីពេល x ខិតទៅរកពេល x ខិតទៅរកដកអនន្តពេល x ខិតទៅរកដកអនន្ត fx ខិតទៅរកអីនេះវាដោយសាររបៀបប្រែប្រួលទៅតាម x អញ្ចឹងពេល x ខិតទៅរកដកអនន្ត fx ខិតទៅរកដកអនន្តនេះគឺដកអនន្តដកអនន្ត
ឥឡូវដល់ពេល x ខិតទៅរោបូកអណន fx ខិតទៅរោអីបូកអណន់បូកអណន់នេះវិញអញ្ចឹងហើយបានខ្ញុំសេថាពេល x ខិតទៅរោបូកដល់អណន់ fx ខិតទៅរោបូកដល់អណន់អញ្ចឹងគេសេកាត់គេសេកាត់កាប់គេសេមួយមួយសេថាម៉េចសេថាពេល x ខិតទៅរោដល់អណន់ fx ខិតទៅរោខិតទៅរោដល់អណន់ពេល x ខិតទៅរោបូកអណន់ fx ខិតទៅរោបូកអណន់អញ្ចឹងគេសរសេរខ្លីគេសរសេរខ្លីដល់អីដល់សេ x ខិតទៅរោបូកដល់អណន់ fx ខិតទៅរោបូកដល់អណន់សេយ៉ាងនេះបើគេសេមួយមួយគេសេអញ្ចឹងនេះ limit ដែលយើងរកយើងរក limit នៅពេលដែល x ខិតទៅរោដល់អណន់ឬក៏បូកអណន់គេធ្វើយ៉ាងនេះឯងគេយកដូចក្រេធំចែកដូចក្រេតូចអសល់នេះអសល់នេះទៅដឹងថា fx ហ្នឹងវាlimit វាអាស្រ័យទៅលើ x កាលណាដែលយើងនិយាយពីអណន់គឺយើងធ្វើអញ្ចឹងសេខ្លីឥឡូវយើងមើល limit ខិតទៅអីពេល limit ខិតទៅ1កាលណា limit ខិតទៅ1មាន2កាលណីចែកជា2កាលណីតូចជាង1បន្តិចឬក៏ធំជាង1បន្តិចអញ្ចឹងគេថាម៉េចពេល x ខិតទៅ1ពេល x ខិតទៅ1 fx ខិតទៅអណន់x ស្មើនឹង1ជាអសមតោកចូលមិនគេថាអញ្ចឹងមិនគេថាអញ្ចឹងយើងមើលពេលដែល x ខិតទៅរ1ពេល x ខិតទៅរ1ពេល x ខិតទៅរ1ត្រង់នេះខិតទៅរ1អានេះ1ដល់3វាដល់ដល់4វាដល់3ភាគយកនៅសល់ដល់3ចែកនឹងចែកនឹង1ដល់10ណែ1ដល់10 0អី0អីណែពេលដែល x ខិតទៅរអត់ទាន់ដល់1តូចជាង1បន្តិចកាលណាតូចជាង1បន្តិចផលដកនេះវាទៅអីវាទៅជា0 0អី0ដកតូចជាង0ណែតូចជាង0ណែតូចជាង0តូចជាង0អវិជ្ជមានណែតម្លៃអវិជ្ជមានអវិជ្ជមានអានេះអវិជ្ជមានអវិជ្ជមានវាទៅជាអីវិជ្ជមានវិជ្ជមានវាទៅបូកអីបូកអណត់បូកអណត់បូកអណត់មិនក៏គេថាបូកអណត់យើងដឹងហើយតម្លៃនេះតូចណាតូចតូចណាវាទៅជាដកវាទៅដកអីវាអាចដកអីដកដក0ចុច0ចុចអី0ចុច0 1ដល់យើងធ្វើផលចែកទៅនេះដល់ធ្វើផលចែកទៅដកនឹងដកវាបូកហើយដកនឹងដកវាបូកអញ្ចឹង3ចែកនឹង0ចុច001វាទៅជាធំហ่ะចម្លៃហ្នឹងវាទៅជាព្រោះនេះភាគយកវាអីភាគយកធំភាគបែកតូចចែកទៅវាទៅជាបូកអណ្ណអញ្ចឹងកន្លែងនេះយើងដាក់ទៅដកបូកអណ្ណនេះទៅបូកមកឥឡូវយើងសិក្សាមើល px ធំជាង1បន្តិច x ធំជាង1បន្តិច px ធំជាង1បន្តិចវាទៅជាអីវាទៅជាវាទៅជា1វាទៅដក3ដដែលយើងសេដក3ដដែលដក3ចែកនឹងអីចែកនឹងនេះ1ដក1 0ប៉ណ្ណដោយសារថាវាធំជាង1បន្តិចវា0ណា0បូក0បូកមាន
មានន័យថាមានន័យថាមានន័យវាធំជាងធំជាងសូនបន្តិចធំជាងសូនបន្តិចអញ្ចឹងតម្លៃនេះវិជ្ជមានហើយវិជ្ជមានអញ្ចឹងវាខិតតរោបើនិយាយពីសញ្ញាវាគឺសញ្ញាដល់ដល់អណ្ណអញ្ចឹងលីមីតយឹមលីមីតកន្លែងនេះខ្ញុំដាក់ដល់ដល់អណ្ណអញ្ចឹងសរុបទៅកាលណា x ខិតតរោ1 fx ខិតតរោអណ្ណអណ្ណកន្លែងនេះប្រកបនៃទីគឺដល់អណ្ណឬក៏បូកអណ្ណកាលណា x ខិតតរោ1 fx ខិតតរោអណ្ណគេថា x នេះជាអាសំតោតឈោអញ្ចឹងយើងដឹងថាអនុគមដឺក្រេទី2លើដឺក្រេទី1មានអាសំតោត2ទី1តម្លៃ x ដែលធ្វើឲ្យភាគបាយ0គឺជាអាសំតោតឈរហើយចង់រកអាសំតោត trade វាអាសំតោត trade គឺយកគឺគេរកវិធីនេះគេសរសេរអនុគមនេះនេះសរសេរអនុគមទៅជាតម្រងនេះទៅជាតម្រង ax + b ទៅតម្រងអញ្ចឹងកាលណាសេបានតម្រងអញ្ចឹងហើយអា ax + b នេះជាអាសំតោត trade ហើយអញ្ចឹងការដើម្បីរកអាសំតោត trade គេមានវិធីច្រើនណាគឺគេសរសេរ fx នេះមកតម្រងនេះឥឡូវខ្ញុំរកអារក b រក c រយ៉ាងដូចម្តេចដល់ b រខ្ញុំតម្រូវភាគបាយតម្រូវភាគបាយនេះអានេះ ax + b គុណនឹង x ខ្ញុំតម្រូវភាគបាយពេលបានតម្រូវភាគបាយហើយខ្ញុំពលាតសរសេរវាទៅមានតម្រងយ៉ាងខ្ញុំសេទៅធ្វើម៉េចឲ្យមានចាប់វាឲ្យមានអីខ្ញុំពលាតទៅធ្វើម៉េចអា x ការ៉េបូកពេលបានអញ្ចឹងហើយពេលបានអញ្ចឹងហើយខ្ញុំអាចទំបានណាពេលបានអញ្ចឹងដើម្បីរក a b c ខ្ញុំទៅដឹងថានេះខ្ញុំទៅដឹងថានេះ x ដក1 x ដក1នេះមេគុណរបស់ a របស់ x ការ៉េនេះនេះ a ស្មើនឹង1ខ្ញុំផ្ទឹមអញ្ចឹងនេះ b ដក a ស្មើប្រមាណអានេះអត់មានតួ x ទេអញ្ចឹងកន្លែងនេះមានតួ x ឲ្យអានេះ0ឲ្យនេះ0អានេះ b ដល់ a ស្មើ0ចុះ c ដល់ b c ដល់ b នេះនេះស្មើដល់4អញ្ចឹងខ្ញុំផ្ទឹមមេគុណនឹងទៅខ្ញុំនឹងរក a b c ហ្នឹងលើខ្ញុំផ្ទឹមខ្ញុំផ្ទឹមទៅ a ស្មើនឹង1 a ស្មើនឹង1គឺផ្ទឹមអញ្ចឹង b ដល់ a ស្មើនឹង0 c ដល់ b ស្មើនឹងដល់4អញ្ចឹងខ្ញុំរក a ស្មើនឹង1ហើយខ្ញុំរក b នេះ1យកដាក់នេះមកទាញមកដល់នេះ b ស្មើនឹង1ដែរពេល b ស្មើនឹង1 b ស្មើនឹង1 a ស្មើប្រមាណឥឡូវខ្ញុំធ្វើ a ស្មើនឹង1ហើយខ្ញុំទាញ b ស្មើអី1ចូលនេះមកវា1អញ្ចឹង b ខ្ញុំធ្វើ b ស្មើនឹង1ដែរ b ស្មើនឹង1 b ស្មើនឹង1ឥឡូវ b ស្មើនឹង1 1នៅនេះដក c ដក1ចង់រក c ដក1យកមកហ្នឹងទៅទីតែជាមួយអញ្ចឹង c ស្មើនឹងដក3 c ស្មើដក3 c ស្មើដក3អញ្ចឹងខ្ញុំគិត a ស្មើនឹង1 b ស្មើនឹង1 c ស្មើដក3អញ្ចឹងខ្ញុំអាចសរសេរខ្ញុំអាតម្រងនេះអនុគមនេះអាចឲ្យខ្ញុំសរសេរអីសរសេរទៅជារៀងកាណូនិកហើយកាណូនិកនេះគឺអីគឺ x បូក1ដក3អញ្ចឹងគេបាយសេអញ្ចឹងចាប់អនុគមរបស់ខ្ញុំនេះខ្ញុំទាញទាញ a ស្មើនឹង1 b ស្មើនឹង c ស្មើនឹង13ចាប់អនុគមរបស់ខ្ញុំទៅអញ្ចឹងទៅជាតម្រងអញ្ចឹងពេលបានតម្រងអញ្ចឹងនេះជាអាសំតោតទេអាសំតោត trade
ហេតុអីពេលដែលយើងយក fx ហ្នឹងដកអាហ្នឹងវាយក fx ដកអាហ្នឹងទៅយើងធ្វើ limit ពេលនេះយើងរក limit fx ដកអាហ្នឹងទៅស្មើ limit អត់ទេ limit limit នេះទៅខិតទៅរយ0អញ្ចឹងគេថាបើកាលណា limit ខិតទៅរយ0គេថា fx ខិតទៅរយហ្នឹងមិនក៏គេថានឹង0មិនក៏ថាវាលីកាណា limit វា0គេថាអញ្ចឹងគេថាកាលណា limit អានេះ0 limit វា0ហើយគឺន័យរបស់វាគឺចង់ចែកន័យវាចង់ថាន័យវាគេថាកាលណាមានបន្ទាត់មួយកាលណាមានបន្ទាត់មួយយើងមានខ្សែកោមួយនេះខ្សែកោមួយខ្សែកោនោះគឺខ្សែកោ F នេះគឺបន្ទាត់ D អានេះចែកបន្លោះនេះបន្លោះនេះបន្លោះនេះគឺផលដកគឺខ្សែកោងដកអីខ្សែកោងនេះខ្សែកោងកុំឲ្យខ្លាច់អិចចុះគឺបាត់ខ្លាច់ខ្សែកោងនេះដកអីនេះខ្សែកោងអេសដកនេះដកបន្ទាត់ដេដកដេខ្សែកោងខ្លាច់នេះដកនេះដកដេនេះដកដេពេលដែល x ខិតទៅរក x ខិតទៅអានន្តចន្លោះនេះកាន់តែតូចទៅតូចទៅចន្លោះផលដកនេះផលដកនេះខិតទៅរក0កាលខិតទៅរក0គេថាខ្សែកោងខិតទៅរកៀកកាន់តែគៀកបន្ទាត់ហ្នឹងកាន់តែគៀកបន្ទាត់ហ្នឹងខ្សែកោងដកបន្ទាត់ហ្នឹងប្រឡោះហ្នឹងកាន់តែតូចទៅនេះប្រឡោះធំមើលប្រឡោះធំបាទពេល x កាន់តែយកឆ្ងាយទៅប្លោះនឹងកាន់តែតូចទៅរួមទៅរួមទៅដល់សោតគេថាអបតតនេះជាបតតអាសំតោត trade អញ្ចឹងនេះជាអាសំតោត trade អញ្ចឹងគេថា y ស្មើ x បូក1ជាអាសំតោត trade ឥឡូវយើងបានអាសំតោតអីយើងបានអាសំតោតឈរហើយកាលណាអនុគម degree ទី2គេតែងតែដឹងថាវាមានអាសំតោតឈរមួយគឺ x ស្មើនឹង1ជាអាសំតោតឈរហើយគេត្រូវរកអាសន្ទុត trade គឺអាសន្ទុត trade វារៀងនេះចា y ស្មើនឹង ax + b ដើម្បីរកអាសន្ទុត trade គេត្រូវសិចបំបែកវានេះទៅជារៀងតម្រង់ការណូឡិចបំបែកវាទៅចា ax + b ជាអាសន្ទុត trade អញ្ចឹងដើម្បីបំបែកអញ្ចឹងគេសេអញ្ចឹងសេអញ្ចឹងសេ ax + b + c អញ្ចឹងមកគេតម្រូវភាគបែកទៅគេរក abc ដោយផ្ទឹមមេគុណទៅគេបានអាសន្ទុត tradeអញ្ចឹងអនុគម degree ទី2លើ degree ទី1មានអាសន្ទុតឈរមួយនិងអាសន្ទុត trade មួយគឺទៅចាំអញ្ចឹងហើយដើម្បីរកអាសន្ទុតឈរងាយទេគឺតម្លៃដែរធ្វើឲ្យភាគបែង0ដើម្បីរកអាសន្ទុត trade គឺសរសេរវាទៅរៀង canonic ហើយរៀង canonic សេអញ្ចឹងអញ្ចឹងអានឹងប្រកាសជាអាសន្ទុត trade ហើយគឺងាយទេតទៅទៀតយើងចង់សិក្សាអនុគមកើនអនុគមចុះ graphic ហ្នឹងគឺយើងត្រូវរក d derivative ឥឡូវដល់ពេលយើងសិក្សាអធិរភាពយើងរក d derivative អនុគមនេះជាអនុគមមានប្រភាកមានភាគយកភាគបែកអញ្ចឹងគេត្រូវរកដើម្បីរក derivative គឺ derivative ផលចែកប្រើរូបមន្ត derivative ផលចែកប្រើ derivative ផលចែក derivative វាមានតម្រងអីគឺ u'
អុយព្រីមអុយព្រីមវេអុយព្រីមគឺនេះអុយព្រីមអុយព្រីមអេកការ៉េដល់4អុយព្រីមគឺ2អេកវេដដែលនេះវេដកដកវេព្រីមគឺ1អុយនេះវេការ៉េអញ្ចឹងបាទដេរីវេហើយយើងពលៀតគុណទៅគុណទៅពលៀតទៅអានេះយើងអត់ទេភាកបែកຕົកដដែលភាកយកពលៀតទៅឃើញធ្វើអីហើយយើងគណនាទៅធម្មតាវាមិនក៏ឃើញអញ្ចឹងធម្មតាយើងគណនាទៅ2x ការ៉េមក 2x ការ៉េនេះដកវាថា x ការ៉េអានេះដក2ដក 2x ដក 2x ដក x ដដែលអានេះវាទៅជាដកដកវាទៅបូក4អញ្ចឹងយើងបាន derivative នេះហើយពេលបាន derivative ចង់សិក្សាសញ្ញា derivative យើងដឹងភាកភាកបែកវាការ៉េអត់សិក្សាទេសិក្សាតែវាសញ្ញាវាអាស្រ័យទៅលើអាស្រ័យទៅលើអីអាស្រ័យទៅលើភាកភាកយកនេះជាត្រីនេះជាត្រីធាត្រីធាមានរឹសប្រមាណកាលណាមានរឹសកាលណាមានរឹស2កាលណាមានរឹស2បើសិនមានរឹស2តើមានរឹស2យើងដឹងបើកាលណាមានរឹស2សញ្ញា A នៅខាងនេះសញ្ញាដក A នៅខាងនេះបើមានរឹស2យើងសិក្សាអញ្ចឹងអញ្ចឹងបើអត់មានរឹសយ៉ាងម៉េចអញ្ចឹងយើងសិក្សាយើងឲ្យ S' ស្មើនឹង0យើងឲ្យអានេះស្មើនឹង0សិក្សា delta ទៅ delta prime ដោយសារនេះគូ delta prime ស្មើដក1គ្មានកំពូលអត់មានកំពូលទេអត់មានកំពូលអញ្ចឹងត្រីធានេះសញ្ញាវាកាលណា delta អវិជ្ជមានសញ្ញាទៅតាម A សញ្ញាតាម A អញ្ចឹងត្រីធានេះខុសពីលើកមុនកាលណាមានរឹសយើងដឹងកាលណាមានរឹសកាលណាមានរឹសកាលណាមានរឹសសញ្ញា A នេះសញ្ញា A នៅខាងនេះសញ្ញា A ខាងនេះសញ្ញា A នៅក្រៅរឹសនេះសញ្ញាដក A កាលណាមានរឹសកាលណាមានរឹស2នេះកាលណាមានរឹស2សញ្ញា A ខាងនេះខាងនេះដក A កាលណាគ្មានរឹសកាលណាគ្មានរឹសទេសញ្ញា A រហូតគឺវាតាមderivative ទៅតាមសញ្ញា A រហូតដោយសារ A នឹងបូកគេដាក់បូករហូតមិនកន្លែងនេះ1 1នេះគឺដោយសារថា x នឹងធ្វើឲ្យអត់ណៃគេធ្វើយ៉ាងមានន័យថាក្រៅពី1ក្រៅពី x ស្មើនឹង1 derivative នឹងវិជ្ជមានជានិចអញ្ចឹងយើងមើលមាន x មាន derivative មាន f អញ្ចឹង x នេះយើងដាក់ពីណាដោយសារអនុគមយើងវាអាចយកពីដកអណ្ណទៅមក1 1អានេះហៅ1 1អី1 1ដកអានេះហៅ1ដក1ដកខ្វះ1ទៀតធំជាង1បន្តិចអានេះចាប់ពី1ទៅពេលនោះ derivative វាធំជាង0ជានិចជាងអនុគមនោះកើនណាគេនេះកើនកើនកើនទៅអីបូកអណ្ណជាងហូលីមីតបែបហ្នឹងណាគេថាពេល x ហ្នឹងអត់ដល់តិចជាង1បន្តិចវាបូកអណ្ណនេះយើងដាក់បំពេញទៅហើយលីមីតដែលយើងរកអញ្ចឹងដែររកដាក់បំពេញមកពេលបានតារាងនេះហើយពេលបានតារាងហើយយើងអាចសង់ក្រាហ្វិកវាបានក្រាហ្វិកដើម្បីសង់ក្រាហ្វិកគេត្រូវសង់អីដើម្បីសង់ក្រាហ្វិកគេត្រូវរកចំណុចខ្លះគេថាអនុគមវាជួនកាលអនុគមរបស់យើងកាត់អីកាត់អាក y ព្រីម y ហើយជួនកាលដើម្បីកាត់អានឹងដើម្បីកាត់អានឹងយើងដឹងថា x នឹងស្មើនឹង0ណា x ស្មើនឹង0 x ស្មើនឹង0 y ស្មើនឹង0 0ដក4ដក1ស្មើនឹង4អញ្ចឹង x ស្មើនឹង0 y ស្មើនឹង4
ហើយយើងចង់រកយើងចង់រក y អាខ្សែកោងកាត់ x prime កាត់កាត់ x prime យើងឲ្យ y ស្មើនឹង0កណ្ដា y ស្មើនឹង0 x ដល់4ស្មើនឹង0អញ្ចឹងយើងបានប៉ុណ្ណឹងនេះជាចំណុចពិសេសចំណុចពិសេសពិសេសចំណុចពិសេសពិសេសដែលយើងត្រូវកំណត់វាដើម្បីគូខ្សែកោងឲ្យបានល្អអញ្ចឹងបន្តទៀតយើងគូខ្សែកោងខ្សែកោងដើម្បីបានខ្សែកោងទី1ខ្ញុំបានបញ្ជាក់ទី1គេត្រូវសង់អសន្ទតឈរមុនគេ x ស្មើនឹង1 x ស្មើនឹង1នេះអសន្ទតឈរសង់វាអសន្ទតឈរទី2ត្រូវសង់អសន្ទត trade អសន្ទត trade របស់យើង y ស្មើនឹង x y ស្មើនឹងអសន្ទតយើងមើលអសន្ទត trade របស់យើងគឺយើងរកខាងដើមនេះគឺ x x គឺ xគឺ x បូក1ជាអសន្ទតជាអសន្ទត trade ជារោខាងដើមអញ្ចឹងកាលណា x ស្មើនឹង0 y ស្មើនឹង1ចំណុចកាលណា y ស្មើនឹង0 x ស្មើនឹង -1 នេះចំណុចបានបន្ទាត់កាត់តាមពីចំណុចយើងគូសអសន្ទត trade អញ្ចឹងនេះជាអសន្ទតឥឡូវយើងគូសសង់ខ្សែកោងខ្សែកោងយើងមើលពីខាងដកអណ្ណំទៅពេល x នៅខាងដកអណ្ណំវាឡើងវាឡើងឡើងនេះឡើងអឺឡើងឡើងពីអសន្ទត trade ឡើងតរោអីឡើងតរោនេះមួយនេះជាអសន្ទតឈរនេះឡើងតរោឡើងវាចេញពីប៉ាពីនេះវាចេញដំណើរវាពីនេះទៅផ្ដើមពីនឹងទៅឡើងដល់អីឡើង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 ដល់ណាឡើងតរោអសន្ទតឈរនេះឡើងដល់នេះអញ្ចឹងពីបញ្ចប់របស់វាគឺទៅហ្នឹងអញ្ចឹងយើងគូសទៅយើងគូសឡើងទៅឡើងឡើងទៅជួបស្អីជួបស្អីឡើងទៅកាត់ x ហ៎កាត់ x ណែកាត់ x កាត់ x ត្រង់ណាកាត់ x ត្រង់ណែកាលណាវាត្រង់ x នេះ y អត់មានតម្លៃ y ស្មើនឹង0 y ស្មើនឹង0យើងបាត់ x ស្មើនឹង2នេះ x ស្មើនឹង2ត្រង់ដឹងហើយដែលធ្វើឲ្យយើងគូសឲ្យបានត្រឹមទៅក៏បើអញ្ចឹងយើងចេះឡើងឡើងមកកន្លែងនេះទៅខុសអញ្ចឹងវាឡើងគៀកនេះក៏ខុសដែរអញ្ចឹង x ស្មើនឹង x ស្មើនឹង12អញ្ចឹងយើងឡើងមកនេះជាឡើងបន្តទៀតទៅឡើងបន្តទៅជួបអីជួបអីជួប y ហ៎ពេលនេះជួប y ដោយសារយើងរកបានហើយយើងរកបានហើយគឺ x ស្មើនឹង0 y ស្មើនឹង4អញ្ចឹងហ៎យើងត្រង់នេះយើងចាប់ត្រង់ចំណុចនេះដើម្បីឲ្យរូបដាក់ដោយ graphic របស់យើងបានលក្ខណៈច្បាស់លាស់បើអញ្ចឹងយើងជាឡើងឡើងទៅកាលបើយើងមិនគូអញ្ចឹងយើងមិនគៀអានេះចឹងហ្នឹងឡើងឡើងនេះគូទៅចំអានេះកន្លែង2ឬក៏ចំកន្លែង3អត់ច្បាស់ទេចឹងយើងរកមុនយើងរក y ក្រិចស្មើនឹង4ដើម្បីឲ្យរូបរបស់យើងល្អបានត្រឹមត្រូវជាក់លាក់ចឹងយើងប្រើ graphic ចឹងនេះធៀងទី1បានបញ្ចប់ណាធៀងទី1អានេះគេធៀងទី1របស់យើងគឺអីគឺ xតូចជាង1ណែណែអិចតូចជាង1ខាងធៀងនេះចប់ហើយអិចតូចជាង1ឥឡូវបន្តទៀតគឺអិចធំជាង1ម្ដងអិចធំជាង1យើងចេញពីអីពីដកអណ្ណនអសន្ទតឈរដកអណ្ណននេះដកអណ្ណនខាងកូនតែដឹងកាលណានេះអសន្ទតឈរអញ្ចឹងអាកន្លែងនេះគេបោកអីបោកអណ្ណនបោកអណ្ណនកន្លែងនេះគេហៅដកអណ្ណនអញ្ចឹងវាចេញដំណើរពីដកអណ្ណន
ឡើងឯអនុគមកើតកើតកើតតរោអីកើតរហូតតរោតរោនេះតរោអសន្តោប៉ុន្តែវាទៅជួបជួបអីនេះជួបជួបតណាជួបរសាយើងរោហើយរយឃើញតែម៉េចអីស្មានទី2នេះចឹងនេះ0 1 2ចឹងយើងជួបចឹងយើងឡើងយើងឡើងរហូតទេនេះជាធៀងអីនេះជាធៀងទី2ធៀងទី2របស់យើងចឹងធៀងទី2របស់យើងចឹងចប់ហើយធៀងទី1ធៀងទី1ធៀងទី2នេះធៀងទី1ធៀងទី2អញ្ចឹងអនុគមរបស់យើងអត់មានកំពូលទេឃើញទេអត់មានកំពូលទេមាន2ធៀងគឺកើនរហូតកណ្ណាអនុគមមានកំពូលមានឡើងមានចុះបើអនុគមអត់មានកំពូលគឺឡើងឡើងរហូតចុះចុះរហូតបើឡើងឡើងរហូតបើចុះចុះរហូតអញ្ចឹងអនុគមនេះគ្មានកំពូលគឺរៀងវាអញ្ចឹងរៀងវាឡើងឡើងឬក៏ចុះចុះរហូតអញ្ចឹងអនុគមអនុគមដើក្រេទី2លើទី1អនុគមដើក្រេទី2លើទី1លក្ខណៈសម្គាល់របស់វាគឺមានអសន្តោចឆោមួយតែតែមានអសន្តោចឆោមួយពីព្រោះភាបែងមានតម្លៃមួយទេធ្វើឲ្យវាសោតហើយបន្តមានអសន្តោចត្រេតហើយដើម្បីសំក្រាហ្វិករោគអីរោគដេរីវេទរោគដេរីវេទដើម្បីរោគកំពូលបើមានកំពូលសំកំពូលទៅអនុសិក្សាទៅអនុគមមានឡើងមានចុះបើអត់មានកំពូលទេអនុគមបើឡើងឡើងរហូតបើចុះចុះរហូតនេះជាការកត់សម្គាល់របស់ការកត់សម្គាល់របស់អនុគម